រងព្រំព្រៃតាស្រីអូនណាទៅណាណែពីស្រងព្រំព្រៃតាស្រីអូនណាទៅណាខ្ញុំទៅតាមសួរខ្ញុំក៏មិនដាតាមលោកព្រាបត្រាប្រយ័ត្នខ្ញុំទៀលខ្លាំងគេខ្ញុំទៅតាមសួរខ្ញុំក៏មិនដាតាមលោកព្រាបត្រាប្រយ័ត្នខ្ញុំទៀលខ្លាំងគេយើងគឺគ្រាន់តែសួរប៉ុណ្្នឹងតាខាតអពន្មានមាសមេយើងគ្រាន់តែសួរប៉ុណ្្នឹងតាខាតអពន្មានមាសមេខ្លាចនឹងថាក៏ត្រូវខ្លាំងគេដែរព្រោះខ្ញុំខ្មែរកូនខ្មែរនឹងមានពូជខ្លាចនឹងថាក៏ត្រូវខ្លាំងគេដែរព្រោះខ្ញុំខ្មែរកូនខ្មែរនឹងមានពូជជាតិជាស្រីស្រុកស្រែមានស្រីណានឹងល្អដូចជាស្រីស្រុកស្រែមានស្រីណានឹងល្អដូចខ្ញុំមិនខ្ញុំហើយស្រីតូចមិនដូចមែនប្រខូចនៅមុខក្រាំងដល់ណាអូនខ្ញុំមិនខ្ញុំហើយស្រីតូចមិនដូចមែនប្រខូចនៅមុខក្រាំងដល់ណាតាស្រីអូនណាទៅណាណែស្រីស្រងព្រំព្រៃតាស្រីអូនណាទៅណាមិនត្រូវតាមសួរខ្ញុំក៏មិនដាតាមលោកព្រាបត្រាប្រយ័ត្នខ្ញុំទៀលខ្លាំងគេមិនត្រូវតាមសួរខ្ញុំក៏មិនដាតាមលោកព្រាបត្រាប្រយ័ត្នខ្ញុំទៀលខ្លាំងគេយើងក្រាន់តែសួរប៉ុណ្្នឹងតាខាតអពន្មានមាសមេតែសួរប៉ុណ្្នឹងតាខាតអពន្មានមាសមេខ្លាចនឹងខាតក៏ត្រូវខ្លាំងគេដែរព្រោះខ្ញុំខ្មែរកូនខ្មែរនឹងមានពូខ្លាចនឹងខាតក៏ត្រូវខ្លាំងគេដែរព្រោះខ្ញុំខ្មែរកូនខ្មែរនឹងមានពូជាជាស្រីស្រុកស្រែមានស្រីណានឹងល្អដូចជាជាស្រីស្រុកស្រែមានស្រីណានឹងល្អដូចអាយស្រីតូចមិនតូចណែប្រខូចនៅមុខក្រាំងដល់ណាអូនខ្ញុំមិនខ្ញុំហើយស្រីតូចមិន